ជំរាបសួរជំរាបសួរបងប្អូនទាំងអស់គ្នាជំរាបសួរបងម្ដងទៀតអត់ទេឡៃនេះឡៃនេះលើសហើយអត់មានច្រៀងផងដែរអត់ទៅអោបទេ បងតាមពិតទៅបងជំរាបសួរពីរដងហើយដល់ពេលជំរាបសួរបងទៀតបងមានតែផ្លូវហ្នឹងទេតែបងខ្លួន សុខសប្បាយទេបង បាទអីសុខសប្បាយ ចាជាដំបងសូមគោរពអរគុណដល់វត្តមានដ៏ពិសេសអំពី fan ទាំងអស់គ្នាអរគុណណាស់អរគុណទៀតចំពោះវត្តផងចាដល់វត្តធ្វើដែលបានផ្ដល់កិត្តិយសដល់នាងខ្ញុំអរគុណដល់បងព្រាបស្វាគអរគុណបងប្អូនក្រុមតន្ត្រីចាយប់នេះលេងៗអស់ដែរទុកតែជឿដើរទៅផ្ទះវិញមក OK ទេ ហើយចុះបើយើងបងលេងទឹកជើងទឹកដៃហ្នឹងទៅ អត់ទេ